ជំរាបសួរក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ណាប៊ីសម្រាប់រឿងថ្ងៃនេះមានមកសម្រាប់រឿងថ្មីមួយរឿងដែលមានដាក់ចំណងជើងជាខ្មែរថាផ្លូវបេះដូងហើយរឿងនេះដែរគឺនិយាយអំពីទូស្រីនៅមិត្តភក្តិរបស់គាត់ហ្នឹងគឺបានក្រាស់ទៅលើបារោះម្នាក់ហើយសំខាន់ទូស្រីរបស់យើងហ្នឹងគាត់ក៏អាចស្ដាប់ឮនៅរឿងរ៉ាវក្នុងចិត្តរបស់មនុស្សគ្រប់គ្នាបានដែរហើយចង់នឹងថាសាច់រឿងរបស់យើងហ្នឹងនឹងល្អមើលយ៉ាងណាកុំភ្លេចទៅតាមដានជាមួយនឹងមីងទាំងអស់គ្នាណាដើមដំបូងនៃសាច់រឿងរបស់យើងហ្នឹងគឺឃើញស្រីស្អាតម្នាក់ដែលគាត់ជាតួឯកស្រីរបស់យើងហ្នឹងគឺមានឈ្មោះថាសដាប៊ីនហើយពេលនេះដាមីនគឺកំពុងតែឆាតជាមួយនឹងបរិសម្នាក់ដែលជាសិស្សច្បងហើយក៏ជាតារាល្បីនៅក្នុងសាលារបស់គេនឹងដែរព្រោះដោយសារតែគេរៀងស្អាតសង្ហាអីចឹងទៅក៏ធ្វើអីផ្សេងៗនៅក្នុងសាលាហ្នឹងគេចាប់អារម្មណ៍ច្រើនណាស់ហើយមើលទៅដាមីនមកចឹងគឺចាប់អារម្មណ៍ទៅលើបរិសម្នាក់នឹងខ្លាំងមែនតើកំពុងតែឆាតសុកហ្នឹងក៏ឃើញមិត្តភក្តិរបស់គាត់រត់មកដូចគ្នាប៉ុន្តែមិនរត់មកដល់គាត់ណាគឺរត់ទៅរកបរិសតែគាត់កំពុងតែឆាតជាមួយនឹងឯងដោយសារតែមិត្តភក្តិរបស់គាត់ហ្នឹងក៏ក្រាប៉ែហ្នឹងដែរអ្នកគ្នាប៉ែហ្នឹងគឺមានឈ្មោះថាហាជីនចំណែកមិត្តភក្តិរបស់គាត់គឺមានឈ្មោះថាជីអានពេលហ្នឹងជីអានបានយករបស់មួយទៅឲ្យហើយជាអ្នកគ្នាប៉ុន្តែអត់មានគាត់ដឹងថាអីដែរបន្ទាប់ពីឲ្យហើយគាត់ក៏បានរត់មកអោបទូស្រីចឹងទៅដោយសារតែពួកគាត់ជា best friend ជាមួយគ្នាហើយដោយសារតែពេលហ្នឹងពួកគាត់ហ៊ាននៅស្លាមមួយគ្នាអញ្ចឹងពេលអាប៉ែនឹង like អីទូស្រីក៏មិនអីគឺគេដឹងដែរពួកគេក៏ហ៊ានស្គាល់ទូស្រីហើយនឹងមិត្តភក្តិរបស់គេនឹងដែរសំខាន់ពេលហ្នឹងពាក្យហ្នឹងគេបាន comment ថាចង់ញ៉ាំរបស់ដែរហើយជានេះគេកំពុងតែញ៉ាំអីចឹងទៅអញ្ចឹងហើយជានេះគេក៏ធ្វើជាសភាពបរោះយកនំនៅមកឲ្យអញ្ចឹងធ្វើឲ្យទូស្រីយើងហ្នឹងគឺសប្បាយចិត្តខ្លាំងមែនតើព្រោះអត់នឹងស្មានថាអាប៉ែនឹងរៀងយកមកឲ្យអញ្ចឹងបន្ទាប់មកក៏ដល់ពេលដែលពួកគាត់នឹងនាំគ្នាចេញលេងហើយក៏នាំគ្នាទៅញ៉ាំអីចឹងទៅហើយទូស្រីនឹងជីអានយើងហ្នឹងមិនមានតែ best friend ពីរអង្គទេគឺគេមាន best friend ម្នាក់ទៀតដែលមានឈ្មោះថាHangil ក៏ជាបរិសង្ហានៅក្នុងថ្នាក់របស់ទូស្រីយើងដែរសំខាន់គាត់នឹងឯងគឺជាតួឯកប្រុសរបស់យើងហើយពេលដែលទៅញ៉ាំអីហ្នឹងគឺគេគ្មានទៅណាក្រៅពីហាងនំប៉័ងសាច់មាន់របស់គេនឹងទេអ្នកគ្នាដោយសារតែក្រុមហ្នឹងគឺគេចូលចិត្តញ៉ាំនំប៉័ងហ្នឹងខ្លាំងមែនតើហើយនៅពេលដែលទៅញ៉ាំហ្នឹងក៏មានបរិសម្នាក់ទៀតដែរប៉ុន្តែមានក៏អត់នឹងច្បាស់ថាគាត់ជាអ្នកគេដែរគាត់ថាមើលតែគាត់ហ្នឹងគឺដូចជាមានរឿងនិយាយជាមួយនឹងទូស្រីហើយនៅពេលដែលញ៉ាំហើយទូស្រីហើយនឹងជីអានគេក៏បានដើរមកផ្ទះជាមួយគ្នាហើយគេក៏បាននិយាយពីនេះពីនោះជាមួយគ្នាណាគាត់ដឹងថាគាត់និយាយខ្លះទេគាត់ដឹងថាផឹកឡើងហ្នឹងគឺតួស្រីកាន់ទឹកយកទៅឲ្យអបិហាជីនហ្មងអ្នកគ្នាគេខំប្រមូលភាពក្លាហានទៅសារភាពទៅយកឲ្យអញ្ចឹងទៅហើយហាជីនហ្នឹងមើលទៅគឺមិនមនុស្សល្អប្រហែលទេអ្នកគ្នារៀងមនុស្សខលអីចឹងណាព្រោះពេលដែលតួស្រីយកឲ្យហ្នឹងគេរៀងឌីលេបខៃមួយតួស្រីដែរហើយរូបភាពបន្ទាប់នេះគឺកាត់មកពេលដែលទូស្រីយើងគេទៅញ៉ាំអីជាមួយនឹង Hangil ទៀតហើយកន្លែងនេះគេទៅញ៉ាំហ្នឹងគឺគ្មានអីក្រៅពីហាងនំមាន់នំប៉ងទេអ្នកគ្នាហើយដោយសារតែរឿងហ្នឹងបើតាមមានគិតប្រហែលជាគេផ្សាយពីហាងហ្នឹងដែរព្រោះគេរៀងអូកាឡានិយាយពីរូបមន្តធ្វើនំហ្នឹងដែរតែមានអត់សូវដាក់ឯងមានដាក់តែសាច់រឿងហ្មងណាតែនៅពេលដែលទូស្រីញ៉ាំសុកហ្នឹងគឺក៏មានអារម្មណ៍ថាគេហ្នឹងដូចជាស្ដាប់ឮរឿងក្នុងចិត្តរបស់ទូប្រុសដល់ពេលចឹងទូស្រីគេក៏បានទៅសួរប៉ែដែលគេនិយាយជាមួយនឹងគាត់លើកមកឥឡូវហ្នឹងគឺគាត់អាចស្ដាប់ដឹងរឿងក្នុងចិត្តរបស់មនុស្សមែនឬក៏អត់ប៉ែហ្នឹងក៏និយាយថាទូស្រីចង់និយាយពីអីគាត់យល់ទេអីចឹងទៅហើយក៏កុំឲ្យទូស្រីហ្នឹងខ្វល់ពីរឿងចាស់ពេកគិតតែរឿងក្មេងៗសប្បាយទៅបានដែរបើជាទូស្រីគិតតែឯងអីចឹងណាទូស្រីលើចឹងគេក៏អត់តន់ច្បាស់ដែរថាខ្លួនឯងហ្នឹងអាចស្ដាប់រឿងក្នុងចិត្តបានគាត់គិតថាប្រហែលជាគាត់នឹងច្រឡំអីចឹងទៅទូស្រីមុនដំបូងគាត់ក៏គិតថាខ្លួនឯងច្រឡំដែរប៉ុន្តែពេលដែលងាកមកមនុស្សជុំវិញខ្លួនគឺគាត់អាចលឺរឿងក្នុងចិត្តរបស់គេថាដូចជាពេលនេះអញ្ចឹងគឺមាននារីពីរនាក់គាត់ដើរកាត់គាត់ក៏និយាយរឿងគ្រឿង make up ថាលើអស់ហើយទៅទិញទៅអីចឹងទៅគាត់មានអារម្មណ៍ថាគាត់បានយល់សប្តិហើយគាត់បានសម័យដែរហើយក៏បានឃើញមិត្តរួមថ្នាក់របស់គាត់ម្នាក់ទៀតគឺនិយាយពីរឿងស្នេហាដែលគាត់បានក្រាស់ទៅកាន់មិត្តរួមថ្នាក់របស់គាត់ម្នាក់ទៀតអញ្ចឹងគាត់ក៏ចាប់ផ្ដើមយករឿងហ្នឹងជារឿងដែលគាត់សាក់លបងខ្លួនឯងថាគាត់ហ្នឹងពិតជាមានញាណពិសេសនឹងមិនក៏អត់ដែលគាត់នឹងតាមដានពីអបិនឹងហ្មងថាដូចអ្វីដែលគាត់បានដឹងឬក៏អត់ដូច្នេះហើយពេលដែលមកថ្នាក់ហ្នឹងគឺថាទូស្រីគេចាប់ផ្ដើមបេសកកម្មរបស់គេហ្មងដោយលួចមើលអបិហ្នឹងគេកំពុងតែឆាតទៅក្រៅគេហើយក្រៅគេណាគ្មាននៅណាទេអ្នកគ្នាគឺនឹងអង្គុយចិត្តគេនឹងឯងហើយគេចង់បបួលម្នាក់ស្រីហ្នឹងទៅដើរលេងអីចឹងទៅដែលគេចង់និយាយថាគេចង់ទៅដើរលេងណាប៉ុន្តែហ្នឹងគេគ្រាន់តែគិតក្នុងចិត្តទេហើយគេក៏បានទៅសេនៅក្នុងឆាតហ្នឹងដែរតែគេហ៊ានផ្ញើទៅទេចំណែកនារីដែលអង្គុយចិត្តដែលជាក្រៅគេហ្នឹងគឺគេអត់ចង់ហ៊ាននៅហ្នឹងទេគេចង់ទៅហ៊ាននៅក្រៅចឹងទៅដល់ពេលចឹងទូស្រីគេក៏ធ្វើដើរទៅអាត់មើលហើយក៏ឃើញទីគេគិតណាបន្ទាប់មកគេក៏ធ្វើរុញឲ្យអបិហ្នឹងឆាតទៅនារីម្នាក់ហ្នឹងសំខាន់តាំងពីមានញាណពិសេសមកទូស្រីរៀងប្លែកអ្នកគ្នាថាតើគេដឹងអីដែលគេអត់បាននិយាយចឹងទៅគេរៀងសប្បាយចិត្តដែរហើយបន្ទាប់ពីពិសោធន៍ដឹងថាខ្លួនឯងមានញាណពិសេសអាចស្ដាប់រឿងក្នុងចិត្តគេបានហើយហ្នឹងគាត់ក៏ចាប់ផ្ដើមយកញាណពិសេសរបស់គាត់ហ្នឹងទៅសាក់លបងក្រាស់របស់គាត់ម្ដងថាក្រាស់របស់គាត់ហ្នឹងមានអារម្មណ៍ចំពោះគាត់ណាដែលគាត់ធ្វើជាយកនំខូខីហ្នឹងទៅឲ្យក្រាស់របស់គាត់ហើយដល់ពេលដែលយកទៅដល់ហ្នឹងអាប៉ែហាជីនហ្នឹងគេក៏ទទួលធម្មតាអីចឹងទៅប៉ុន្តែពេលហ្នឹងទូស្រីគេអត់អាចស្ដាប់រឿងក្នុងចិត្តអាប៉ែហ្នឹងបានទេដោយសារតែអាប៉ែហ្នឹងមើលទៅផ្លូវចិត្តគេរឹងមាំគេអត់ងាយនឹងបញ្ចេញអីឲ្យតែគេឃើញទេដល់អញ្ចឹងទូស្រីគេក៏ប្រាប់ឲ្យអាប៉ែហ្នឹងញ៉ាំទៅព្រោះគេចង់ដឹងថាអាប៉ែហ្នឹងចូលចិត្តឬក៏អត់
bạn nó có cái nhâm thầm đa bà tá admin vậy hưởng không chặt ai tôi sẽ đăng thì nạc nhiều mà được trắng xa hà rất là nạc nhiều anh ấy bật tam admin sang cây đấy nè tụi bây giờ admin nhìn bị xe mơ khơi chặt mà nó có admin mơ tam ca sang cây sai này bạn này cũng sai này mơ tới cứ mình được ắt luôn màu nạc nhiều tôi sai nó bây giờ khơi trắng quạt có tập lập tao bên ở chẳng tờ tai tao tiền mình ở chat up cái channel tham bạn khi mình đăng pi chat up bạn đăng bàn đăng trắng cây còn mà xe đặt mơ han ghi lên ba lời chẳng tờ han ghi khơi trắng cây còn mà xua tôi sai đài tay mình mà xua sụp bối nạc nhiều sự tật cái chọn tật nơi đây tôi sai nhắm tiền song khán nhắm từ vô cái đài tôi saiให้bên kia thợ đó cái đầu nhắm vậy tới vào lòng nhắm cái đài một còn xây kia một cái han ghi liền hai để sao tôi sai cái đăng hưởng chat đó hay chơi các bạn lưu đây play cái đó han ghi tai cái bát thì thập han ghi lên cái miệng nòng ấy cho pokeสำคัญฮันเกลยังนั่นก็คือประกายตัวสไลคลังไปแต่หนักเนี่ยตัวสไลเกปงอ่ะทนพอนั่งไงฮันเกลยังหลังจากดาวหน้าตัวสไลเกใหญ่แทนแต่ฮันเกลใหญ่เตี้ยละแค่เกไว้ฮันเกลนั่งมองฮันเกลคือในแต่เดินเองจังเตอดาวหลังจากตัวสไลเกก็จังเงบใจไปแต่เป็นเงบใจนั่งฮันเกลเกกับบ้านจับได้ตัวใส่จบhaiกับบ้านใหญ่เตอแท้เกโจจัดตัวสไลจังเตอบันเต้ตัวสไลเกก็ในแต่จับบ้านได้แทนฮันเกลนั่งก็จังใหญ่ปีไอจังเตอผูกเกก็แท้ผูกก้อนนั่นคือก่อนจะจิ้มมาเตฮันเกลใหญ่ปลายจังกอดตัวหยอดตอนบ้านนั่นนะแมนตัวหยอดตอนบ้านไอ้หนักเนี่ยเลยทาแกเหียงแพงไอ้จังเตอสำคัญจับยังไงน้องมั้งคือตัวสไลด์เธอไหลได้ฮันเกลมองเนี่ยเนี่ยไปแกกระปองตะบัดสึกได้ประกาศในหมกไอ้นั่นก็เคยฮันเกลให้เคยใส่แอปปีเนี่ยแกกระปองแต่แตะกันฮันเกลแล้วแกหลังแกงหมอเลยทาแกชงเมื่อเคยฮันเกลสะอาดอะไรนะสตาร์ทได้จะไอ้ให้สำคัญอะไรนั่งไอ้มีหลังแกงหมอแกทาฮันเกลแล้วก็ใส่ดมหลังทมตามปัดฮันเกลไปอ่านหลังจัดเนี่ยเนี่ยมีแกงใส่เพี้ยนนั่งหมอบาฮันกิลวิ่งเก็บบ้านเลิกได้เรียไปตามเดินทางเลิกได้เรียมาการใส่เปียนะหรือก็ตัวใส่เท่านักนี่ให้นับไปได้ใส่เปียนั่งตึกบ้านนะฮันกิลเกยกับบ้านใหญ่แท้ไปได้ตัวใส่เลิกสั่นจังเคยหนังชุดมองไงตัวใส่เดี๋ยวไปเคยจังรถจันมองนักนี่เกยแกงสมได้ฮันกิลเหรอตายรถจันแต่หนึ่งหมกเกยนะเดี๋ยวไปกลายขึ้นมากัดสมได้เกยได้นักนี่แบบมันนึกเอียนไอ้จังนี่ให้กระปงแต่เอียนซอกนั่งกับบ้านเคยเกยดากัดนั่งให้ดังไอ้ทายตัวใส่เยอะเกยดับดังหึงขนมชัดเหรอมันทาเรื่องละอ้อหรือก็เรื่องกระติอาตะเกียงใหญ่ขนมชัดแต่รถดองกอดชุบแต่หึงละอ้อแต่เรื่องนี้คือเรื่องอัดละอ้อยหนักเนี้ยแค่บานใหญ่แท้ตัวใส่นั่งมีตำแหน่งตัวน้องใหญ่ๆจมูกนั่งแฮนด์เกย์นั่งแฮนด์ชิ้นเธอดีกว่าไอซีเอสเกสอัพตัวใส่จังนั่นเองตัวใส่เลยจังคือกอดอาสบายจัดแต่หนักเรียสำคัญกอดลือสเตอร์ทำไมเป็นสารนั่นคือมีเนี่ยโจจัดกอดจานคลังเหมือนแต่แต่ไปจังเธอไอตัวใส่ยังนั่งใส่คลังเหมือนแต่แต่ไปจังยอดเตะไอ้นั่งเกย์ก็จังกิฮันเกลได้ซาตาแล้วนั่นเกตตอนจังไปชมมกจะไม่ฮันเกลเตน้ำไม่มีหึงขนมจัดเฉินเตียดจังดับเปลจีอันซัวแท้บัดบันอัตเตะจะไม่ฮันเกลตัวใส่คือกอบแผลแต่ฮันเกลไปให้ตับเตะหมดในใต้เมียนดังไอ้ดักนี่ฮันเกลในขอยขนมซะใครเกลังอันจัดมวยตัวใส่มองแกแท้บัดบันตัวใส่ดังถ้าเกตเตะหมดตัวใส่ท่าลืมมันแผลแท้ฮันเกลมีนแกไปหยับเตะอย่างเตอฮันเกลตัวจีอันแท้จีอันเนี่ยใหญ่แมนจีอันแกตั้งไอ้พองนังเนี่ยขนี้ตัวใส่เกก็แท้เหมือนเด้กอดลื่นเนี่ยใส่ใหญ่จังได้พายที่กอดจะล้ำคนไอ้ไงจังอ่ะฮันเกลเคยจังกอดก็มีรำท่าตัวใส่นั่งอัดเป็นจัดโครงการเตยจมูกกอดจังกอดก็ใหญ่ตัวแท้ไอ้เต้บ่ายตัวใส่มีรำท่าอัดรู้กอดอัดเตยจมูกกับบ้านในตัวใส่เดี๋ยวไปเกได้จังเธอไอ้เนี่ยใส่ไอ้จำหมูตายเสร็จบ้านยุ่ยเนี่ยเนี่ยมันหนึ่งตอนดังรำคนไอ้จังอ่ะเก็บบ้านนกเนี่ยจะเรียนจมูกหนึ่งจีแอนให้ก้อนใหญ่เล็กเหมือนเนี่ยจังเตยจีแอนเคยตัวใส่เสร็จเอาเก็บมันแต่เสร็จเรื่องฮันเกลจังเกก็ใหญ่เตยแต่ตัวใส่แบบจะเรื่องไอ้แมนตัวใส่เกกับแผลเตยท่าทางไม่เก็บบ้านโยนมโยไอ้แต่เอาให้จินไอ้จังเตยแต่เมื่อเตยให้จินนัดจับอารมณ์ปีเกเตจีแอนก้อนใหญ่เตยท่าไอ้เตยกำควาให้จินนั่งแต่ปนังไอ้ที่ติดเตยคือแรงไอ้ใหญ่ประธานในขนมจัดนั่นคืออ่อนจังไอ้หนักเนี่ยตัวใส่คือบ้านลือจีแอนใหญ่แท้มูลเหตุในฮาจินัดคว้านั่นคือเดซ่าแต่ฮาจินั่นคือมีสองแสนรู้ใจหายสองแสนดับบอฮาจินั่นคือจีอันเจอหนึ่งไอลือเจนตัวใส่เกลังตัดจัดหมอผัวอันนั้นทำให้เผียวกอดแหลกบางให้ก่ออัดแผลกอดเรื่องนึงไอจังตือได้ถวยกอดเหี่ยงคังจมูกยังมันแผลกอดขลังเหมือนเตนปัตไต้สอบไปได้กอดกระโปรงแต่เหี่ยงอันจัดพองนั่งไอก็มีชาติมวยลดมาครั้งตัวสับประกวดหายยังกอดดังได้แทนนั่นคือชีชาติบานเกก่อนแต่ดังแทนตัวใส่เกบันกับตัวสับนั่งตกอัดเอาจีอันมือเนี่ยเนี่ยhai sai đường đọc bài nhớ các bạn là thành tập bản ngày chẳng đơn the là cái chuyện nhẹ chan mô tu sấy hay chan mô tu ấy hai chẳng đơn the tụi nè tụi nâu chị anh hay nâng tu sấy nâng tờ chị giờ nè không lấy tâm năng cho mình biết nơi phía cao nè nơi phía ní mình xong chụp được liệt tại bản ngày bye bye